Bạn sư đây là tổng nia xong pha có một căn video bọc nhóm. Bonjour chers amis, bonjour chers étudiants, bienvenue dans cette nouvelle vidéo dans laquelle je vais vous partager la connaissance de la langue française. Aujourd'hui, nous allons découvrir les orthophones dans la langue française. Alors, dans cette vidéo, vous allez voir quelles sont les différentes significations de mots ce. Alors, vous avez entendu le même sens. Ok? Vous avez entendu que j'ai prononcé la même façon. Dans le cas où on va voir. Voilà, ce. Ok. Ce témoigné que tu pronom personnel réfléchi. Alors si vous entendez le mot pronom personnel réfléchi, vous vous souvenez alors par exemple les verbes pronominaux. Tenez le peu le pronom personnel réfléchi. Tenez le nakhoy dans le sa pronominal,ឬក៏ជាពហុវចនៈ pronominaux តែតែមាន se នៅពីមុខមែនទេឧទាហរណ៍ថាse regarder, se présenter, se faire, se lever, se réveiller សុទ្ធតែមាន se នៅពីមុខអញ្ចឹង se គឺជា pronom personnel réfléchi ដែលយើងតែងតែប្រើប្រាស់ជាមួយនឹង verbe pronominaux. Alors, donc ici c'est le verbe pronominaux. Exemple, យើងមើលឧទាហរណ៍ទាំងអស់គ្នា se préparer, se préparer, se préparer, se regarder par exemple. សូមអ្នកទាំងនេះមើលឧទាហរណ៍ជាមួយខ្ញុំ Exemple, il se regarde, il se regarde dans le miroir. តោះនេះសូមមើលណាមានថាគាត់ឆ្លោះកញ្ចក់គាត់មើលខ្លួនគាត់នៅក្នុងកញ្ចក់អញ្ចឹងនៅពេលនេះ regard កន្លែងនេះយើងធ្លាប់តែឮថា quand je suis libre je regarde la télévision, je regarde le film ពេលដែលខ្ញុំទៅនេះខ្ញុំមើលទូរទស្សន៍ខ្ញុំមើលវីដេអូមើលភាពយន្តមើលអញ្ចឹងមកប៉ុន្តែse regarder មិនមែនមានថាមើលអ្វីមួយទេណាមានថាយើងមើលខ្លួនឯងណាឧទាហរណ៍យើងឆ្លោះកញ្ចក់ទៅយើងឃើញរូបយើងនៅក្នុងកញ្ចក់អញ្ចឹងយើងមើលខ្លួនឯងណាន័យវាខុសគ្នាឧទាហរណ៍ថាមួយទៀតឧទាហរណ៍ទី2 elle se présente. Alors, comme d'habitude, vous avez entendu la phrase je présente mon frère, je présente mon ami. ជាទូទៅអ្នកទាំងនេះតែងតែលើថាខ្ញុំណែនាំមិត្តភក្តិរបស់ខ្ញុំណែនាំបងប្រុសរបស់ខ្ញុំអូខេ présenter quelqu'un អូខេណែនាំឬក៏បង្ហាញនរណាម្នាក់ប៉ុន្តែកាលណាយើងប្រើពាក្យថា se présenter មិនមែនយើងណែនាំនរណាម្នាក់ទេគឺយើងណែនាំខ្លួនយើងអូខេ je me présente, je m'appelle, je suis, j'habite à អូខេចឹងកាលណាយើងណែនាំខ្លួនយើងគឺយើងនិយាយពីខ្លួនយើងឈ្មោះអីរស់នៅឯណាធ្វើអីហៅហែអញ្ចឹងមកអាហ្នឹងគេហៅថា អាហ្នឹងគេហៅថា se présenter កាលណាយើងនិយាយថា elle se présente ទៅមានថានាងណែនាំខ្លួននាងអូខេមិនមែននាងណែនាំនរណាម្នាក់ផ្សេងទៀតទេអូខេចឹងse កន្លែងនេះគឺជា pronom personnel réfléchi តោះនេះគឺពពួកកិច្ចសព្ទ pronominal អូខេទី1ណាទី2គឺយើងមានពាក្យ se នេះ se នឹង
តោះនេះច្បាស់ជានឹកឃើញហើយយើងមានពាក្យអីគេយើងតែងតែលើពាក្យថា ce cette cette ហើយនឹងអីគេ c'est ចឹងតើនេះគេហៅថា adjective demonstrative ជាគុណនាមចង្អុលមែនទេវាជាគុណនាមចង្អុលគុណនាមចង្អុលសូមអ្នកទាំងនេះពិនិត្យមើលវាមាន ce cette cette c'est អូខេ ce នេះគឺពីមុខនាមវាជា déterminant យើងប្រើពីមុខនាមឯកវចនៈហើយភេទប្រុស set នេះគឺជាdeterminant ដែរយើងប្រើពីមុខនាមភេទប្រុសឯកវចនៈប៉ុន្តែផ្ដើមដោយស្រៈណាអូខេ set នៅពេលនេះគឺនៅពីមុខនាមភេទស្រីឯកវចនៈអូខេទោះបីផ្ដើមដោយស្រៈក៏យើងប្រើ set ទៅដែរប៉ុន្តែ say កន្លែងនេះគឺពីមុខនាមភេទប្រុសក៏បានស្រីក៏បានឲ្យតែពហុវចនៈទោះបីជាផ្ដើមដោយស្រៈក៏ដោយគឺនៅតែ say ទៅដែរអូខេចឹងបើអ្នកទាំងនេះអត់ទាន់យល់ច្បាស់អំពី adjective demonstrative ទេទៅមើលវីដេអូខ្ញុំណាខ្ញុំលំអិតឲ្យហើយទាំងនេះសូមទៅទស្សនាទៅគឺយល់ហើយណាឥឡូវសូមមើលឧទាហរណ៍ ce livre est passionnant យើងឃើញណា ce livre អូខេចំណុចទី2គឺ ce ហ្នឹងគឺជា pronom demonstrative neutre ce ហ្នឹងគឺជា pronom សព្វនាមចង្អុលណាបងប្អូននេះកុំឲ្យច្រឡំគ្នាណាមួយជាគុណនាមចង្អុលមួយគឺជាសព្វនាមចង្អុលអូខេអញ្ចឹងវាជាសព្វនាមចង្អុលមួយដែល neutre neutre យើងយល់ហើយពាក្យថា neutre គឺមិនមែនសំដៅទៅលើនរណាម្នាក់ទេណាគឺ neutre ce sera agréable អញ្ចឹង ce កន្លែងនេះវាអាចស្មើនឹង cela វាអាចស្មើនឹង cela អូខេ clear របស់ខ្ញុំអាចទៅសេថា cela sera agréable អូខេមួយទៀតគឺ pronom démonstratif précédent et relative ce que tu me dis est juste ce que នោះមានថាអ្វីដែលឯងប្រាប់ខ្ញុំហ្នឹង ce que tu me dis អ្វីដែលឯងប្រាប់ខ្ញុំហ្នឹងគឺវាសមហេតុសមផល juste អូខេចឹងវាគឺជា pronom démonstratif précédent et relative ណាតោះនេះសូមមើល ce ចុងក្រោយ ceux ហ្នឹងគឺ pronom démonstratif pluriel គឺវាពហុវចនៈណាតោះនេះមែនតើទៅឧទាហរណ៍ថាខ្ញុំឲ្យឧទាហរណ៍មួយ exemple ខ្ញុំឲ្យឧទាហរណ៍2ចុះដើម្បីឲ្យងាយស្រួលយល់ទី1ខ្ញុំថាceux qui sont par exemple ceux qui sont par exemple gentils attendez ceux qui ont réussi l'examen de DEF ok số một lên nhóm ta ceux qui ont réussi l'examen du DEF nét đáទទួលបានជោគជ័យនៅក្នុងការប្រឡង DEF ចឹង clear ហ្នឹងគឺខ្ញុំអាចប្រើពាក្យមួយទៀតខ្ញុំអត់ចង់ប្រើ ce ទេខ្ញុំអាចប្រើថា les personnes ខ្ញុំថា les personnes ចឹង ce កន្លែងហ្នឹងគឺ les personnes ណាបងប្អូន les personnes qui ont réussi l'examen du DEF អញ្ចឹងបើសិនជាអ្នកទាំងនេះប្រើ ce ទាំងនេះក៏អាចប្រើ les personnes បានដែរពីរហ្នឹងគឺអាចជំនួសគ្នាទៅវិញទៅមកបានណា
cứ ai chấm nuốt nhiều bàn bà tao không nia ta chẳng na hỏi bắt đầu bị mưa video ní khi ông sân khâm thanh là tao nia ai vô bàn khla khla hỏi dương ai chỉ viên ca phòn cho lắm nè pe để dương đập nè nam mình nè đưa co dương đào tới cứ son tận địa nếu dương lưu biển đằng sơ còn thấy dương mình sẽ bạc nó cho ta nó sơ mùi ná từ nó o ní ai sẽ đập clear cái hỏi dương spine jewel nè vậy để dương bàn riêng á. Voilà, donc j'espère que vous avez bien compris cette vidéo, cette leçon, cette orthorhomorphone. Et j'espère aussi que vous pouvez utiliser dans la vie quotidienne. Et si vous pensez que cette vidéo est très utile, vous pouvez la partager. Et vous pouvez vous abonner pour avoir d'autres vidéos concernant la langue française. ខ្ញុំសង្ឃឹមថាអ្នកទាំងនេះយល់ហើយអាចប្រើប្រាស់បានត្រឹមត្រូវក្នុងជីវភាពប្រចាំថ្ងៃហើយបើសិនជាអ្នកទាំងនេះយល់ថាវីដេអូនេះមានសារៈប្រយោជន៍សូមជួយចែករំលែកសូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូផ្សេងៗទៀត Merci et à la prochaine អរគុណហើយយើងជួបគ្នាពេលក្រោយៗទៀត Merci